រីករាយគេនៅតែមានទៅមែនមួយចំនួនប្រកាសជាអញ្ចឹងតែកូនចាំថាព្រះអង្គសម្ដែងថាបាបកម្មដែលខ្លួនសាងហ្នឹងវាមានពេលឱកាសឲ្យផលបើសាងបាបកម្មនោះវាមានឱកាសឲ្យផលបាបនឹងឲ្យផលនោះយើងនឹងឃើញថាអ្នកនឹងសាងបាបបានបាបមែនប៉ុន្តែពេលដែលបាបនោះវាអត់តែមានឱកាសឲ្យផលកូនគិតថាគេសាងបាបហើយអត់ឃើញទទួលបាបមែនទេបាបតែនៅដេកត្រាំចាំនៅក្នុងសន្តានចិត្តនៅឡើយអត់តន់ឲ្យផលពេលមានហេតុបច្ច័យគ្រប់គ្រាន់គេឲ្យហើយកូនមើលទៅអ្នកខ្លះក្នុងពិភពលោកតែម្ដងកូនមើលទៅអ្នកខ្លះមានធ្លាក់ទៅក្រនឹងបាបឲ្យផលដល់គិតតែអញមានអញមិនបាច់ធ្វើបុណ្យអីទាំងអស់អញមិនខ្វល់ទៅយកចិត្តអ្នកណាអញមិនខ្វល់ទៅអោនតូនមួយម៉ែណាអ្នកណាអ្នកណីទេគឺអញបកែអញឆ្លាតអញខ្លាំងអញ្ចឹងអញមិនបាច់ខ្វល់នឹងឯងប្រមាថថ្ងៃណាមួយមកវិញកូនមើលទៅអ្នកខ្លះក្រទេតែគេខំកសាងជីវិតគេគេខំរកគេខំបំពេញអំពើល្អបុណ្យនឹងនឹងជួយឲ្យវិញដូចនៅក្នុងបត្រៃបដដែលព្រះអង្គសម្ដែងអញ្ចឹងបុណ្យឲ្យខុសៗគ្នាអញ្ចឹងកូនចាំណាក្នុងជីវិតរស់នៅបច្ចុប្បន្ននេះយើងគិតថាលុយជាធំម្នាក់ម្នាក់រត់រលុយរត់រលុយទីណាត់ទីណែងដាច់ក្បាលដាច់កន្ទុយអស់ហ่ะរត់រលុយដើម្បីអីអ្នកខ្លះរត់ដើម្បីចិញ្ចឹមជីវិតដើម្បីបានយកមកចិញ្ចឹមកូនចៅដើម្បីធ្វើបុណ្យធ្វើទានបរិច្ចាគជួយអ្នកក្រីក្រជួយប្រទេសជាតិនេះជាការល្អគេរត់រលគេខំណាស់តែគេទៅផ្លូវត្រូវមួយទៀតរត់ដោយមច្ឆាអាជីវៈចង់មាននឹងគេដែរចង់ស្ដុកស្ដំឃើញគេការកូនអស់ប្រមាណលានឃើញផ្កាគេវាស្អាតណាស់ចង់បានគេដែរចំណាយអត់ប្រយោជន៍នឹងចង់បានគេណាខ្លួនឯងអត់មានសុខចិត្តទៅខ្ចីគេចងការធនាគារយកទៅរស់ស៊ីដើម្បីបានតែរស់ស៊ីខុសច្បាប់ទៅទៀតជួញដូរមនុស្សជួញដូរអាវុធជួញដូរគ្រឿងញៀនរស់ស៊ីខុសច្បាប់ដើម្បីឲ្យទៅជាអ្នកមានស្ដុកស្ដំនឹងគេចាយមិនអស់ដូចគេខ្ជិះខ្ជាយដូចគេតែកូនគិតទៅមានទេអ្នកដែលជាប់គុកដោយសារគ្រឿងញៀនមានទេអ្នកជាប់គុកអ្នកអន្តរាយដោយសាររស់ស៊ីជួញដូរមនុស្សជួញដូរស្អីស្អីគ្រប់បែបយ៉ាងដល់រស់ស៊ីខុសច្បាប់មានអ្នកជាប់គុកអត់នឹងឯងបាបកម្មដែលឲ្យផលអញ្ចឹងសួរថាបាបបុណ្យមានទេមានណាហើយនេះអាចឲ្យមើលឃើញច្បាស់នេះបាបឲ្យផលក្តីបុណ្យឲ្យផលក្តីវាតពីជាតិមុនមកជាតិនឹងជាតិនឹងបន្តទៀតណាព្រះអង្គសម្ដែងអត់ខុសទេកុំគិតទៅស្លាប់ឲ្យស្លាប់ជាប់ហើយមិនបាច់ខ្វល់អីទេអញសบายអស់ដៃនៅពេលនឹងជាប់ហើយអ្នកនិយាយរបៀបនឹងជាមច្ឆាទិដ្ឋិការយល់ខុសទាំងអស់អញ្ចឹងកូនប្រុសស្រីទៅគិតណាគិតហើយគិតទៀតក្នុងជីវិតរស់នៅនេះសូមប្រើប្រាស់ជីវិតនេះឲ្យមានប្រយោជន៍សម្រាប់ខ្លួនឯងនិងអ្នកដទៃពិភពលោកតែម្ដង